រួមមានអៃដាមសេមរ៉ាត់រដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាអៃដាមនាយឯកឧត្តមស្នេហ៍សាសខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាលោកញៀនដិនថនអគ្គនាយករងក្រុមហ៊ុនមិតហ្វូនក៏ដូចជាសូមថ្លែងអំណរគុណជូនចំពោះអៃដាមលោកជំទាវលោកលោកស្រីភៀកកិត្តិយសដែលបានអញ្ជើញនៅក្នុងពិធីបិទពានមិតហ្វូនខមឌីលីឆ្នាំ2017នេះបាទទស្សនជនជាទីមេត្រីក្រោយពីអបអរសាទរសម្រាប់ក្រុមដែលទទួលបានជ័យលាភីហើយយើងក៏មានកិច្ចសម្ភាសចុងក្រោយសម្រាប់កីឡាករទាំងសងខាងតើមានច្បាប់យ៉ាងណាសម្រាប់ការប្រកួតសូមអញ្ជើញទៅតាមបានទាំងអស់គ្នាបាទនៅពេលដែលប្រមាករកចាញ់ឈ្នះមែនតើឃើញដល់វេនអ្នកចាំទីសុទ្ធតាប្អូនមានអារម្មណ៍មិនដែរពេលតែខ្លួនឯងសុទ្ធបាទសម្រាប់ខ្ញុំមានអារម្មណ៍ភ័យដែរតែអត់ទេមានអារម្មណ៍ថាធម្មតាបងភ័យទេបាទហើយមួយគ្រាប់ចុងក្រោយដែលចាប់បាល់របស់ឈើមយងហងតើប្អូនក្នុងចិត្តប្អូនគិតមិនបានលោតទៅខាងហ្នឹងមើលបាទក្នុងចិត្តខ្ញុំមេគាត់ខ្ញុំដឹងព្រោះខ្ញុំរៀនតាមមើលវីដេអូរបស់គាត់ហ្នឹងជំហររបស់គាត់ខ្ញុំមើលមានពីបិយអ្វីទៅកាន់អ្នកគ្រប់គ្រងនៅទីនេះក៏ដូចជានៅតាមគេអាឋានបាទខ្ញុំមានពីបិយសូមអរគុណដល់ទស្សនិកជននៅទីនេះនិងតាមគេអាឋានដែលបានទស្សនាក្រុមយើងទាំងពីរព្រោះក្រុមយើងទាំងពីរលេងស្វាត់ស្វាយណាហើយខ្ញុំក៏សូមអរគុណដល់ fan បង្កេតនិងទស្សនិកជនទាំងអស់ដែលចូលរួមបាទសូមអរគុណអរគុណជូនពរសំណាងអស់អរគុណពេលមកទស្សនិកជនឥឡូវយើងជួបជាមួយអ្នកចាំទីរបស់ក្រុមក្រសួងការពារជាតិវិញម្ដងគឺកីឡាករអ៊ុំសេរីរតបាទសេរីរតចូលរួមសោកស្ដាយផងតាប្អូនមានអារម្មណ៍មិនដែរមកក្រោយការប្រកួតនេះសម្រាប់ខ្ញុំមានអារម្មណ៍សោកស្ដាយនេះវាជាលើកទី1សម្រាប់ក្លឹបក្រសួងការពារជាតិដែលឡើងមកដល់វគ្គដាច់ព្រាត់ហើយប្រកួតដល់យ៉ាងស្វិតស្វាញដល់ថ្នាក់នេះហើយខ្ញុំនឹកស្មានថាក្រុមរបស់ខ្ញុំគាត់មានឱកាសតែអត់សំណាងមកពិតជាគួរស្ដាយយល់យ៉ាងណាដែរសម្រាប់ទម្រង់លេងរបស់ក្រុមក្រសួងការពារជាតិនៅក្នុងថ្ងៃនេះអូសម្រាប់ខ្ញុំគិតថាពួកគាត់ការប្រកួតថ្ងៃនេះគាត់លេងបានល្អមែនតែឱកាសច្រើនតែគាត់អត់សំណាងខ្ញុំពិតជាសរសើរពួកគាត់ដែលគាត់ខំប្រឹងលេង120នាទីហើយទាត់ពេលនាទីគឺខ្ញុំសប្បាយចិត្តខ្ញុំអស់ចិត្តហើយទោះចាញ់ទោះឈ្នះក៏ដោយនៅពេលដែលឈានដល់វគ្គ11ម៉ែត្រកសិកដីតើអារម្មណ៍របស់យើងវាអារម្មណ៍យ៉ាងម៉េចដែរភ័យទេបាទពេលហ្នឹងអូសម្រាប់ខ្ញុំអត់ភ័យទេបងព្រោះអីនេះជាទម្លាប់របស់ព្រោះអីខ្ញុំការប្រកួតមួយណាហ្កាខ្ញុំបានតាំងចិត្តខ្លួនខ្ញុំថាខ្ញុំនឹងខំប្រឹងដើម្បីក្លឹបរបស់ខ្ញុំតែចៃដន្យថ្ងៃនេះអត់សំណាងដោយក្រុមកូនក្រុមរបស់ក្លឹបខ្ញុំគាត់ទាត់ពេលអត់នាទីអត់ចូលតែស្ដាយបាទទោះជាយ៉ាងណាក៏ដោយក៏ក្រសួងការពារជាតិបានទទួលចំណាត់ថ្នាក់ជើងអាចរងដែរមានពាក្យពេចន៍អ្វីទៅកាន់អ្នកគ្រប់គ្រងនៅទីនេះក៏ដូចជាតាមគេអាឋានអូសញ្ញាខ្ញុំសូមអរគុណដល់អ្នកគ្រប់គ្រងអស់គ្នាដែលបានមកទស្សនាការប្រកួតរវាងក្លឹបបាល់ទាត់ក្រសួងការពារជាតិនិងបឹងកេតនៅថ្ងៃដាច់ព្រាត់នេះសូមអរគុណដល់ពួកគាត់មែនទែនដែលពួកគាត់បានមកលើកទឹកចិត្តទាំងហ្វេនការពារជាតិទាំងហ្វេនបឹងកេតខ្ញុំពិតជាសប្បាយចិត្តរីករាយពេលដែលពួកគាត់គាំទ្រវិស័យបាល់ទាត់ខ្ញុំជូនពរឲ្យពួកគាត់ទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនហើយក្នុងឱកាសឆ្នាំថ្មីនេះសូមឲ្យពួកគាត់រកស៊ីទទួលទានមាន